បានជួបបញ្ហានេះមែនទេបញ្ហានេះមានន័យថាការភ្ជាប់ Facebook របស់អ្នកបានផុតកំណត់ហើយដូច្នេះអ្នកមិនអាចបង្ហោះក្នុង Master Post App បានទេកុំបារម្ភបញ្ហានេះដោះស្រាយបានយ៉ាងងាយស្រួលមូលហេតុគឺ Facebook ត្រូវការឲ្យអ្នកភ្ជាប់ឡើងវិញដើម្បីអនុញ្ញាតឲ្យបង្ហោះបានឥឡូវនេះសូមធ្វើតាមជំហានទាំងនេះជំហានទី1សូមចុចលើប៊ូតុងនេះហើយចុចលើប៊ូតុងនេះទៀតបន្ទាប់មកសូមចុចលើ Log Out អ្នកនឹងឃើញពាក្យថា Connect with Facebook សូមចុចលើវាម្ដងទៀតបន្ទាប់ពីនោះអេក្រង់ថ្មីនឹងបង្ហាញឡើងប្រសិនបើ Facebook ស្នើអ្នកបញ្ចូលអ៊ីមែលនិង password សូមបំពេញវាសិនហើយបន្តទៅមុខបន្ទាប់មកសូមចុចលើ Reconnect រងចាំបន្តិចរហូតដល់ការភ្ជាប់ជោគជ័យបន្ទាប់ពីភ្ជាប់រួចអ្នកអាចបង្ហោះក្នុង Master Post បានវិញដោយធម្មតាបើជួបបញ្ហានេះម្ដងទៀតសូមធ្វើជំហានទាំងនេះឡើងវិញសូមអរគុណ